សួស្តីអង្គភូមិវិញបាទថ្ងៃនេះយើងតម្លាក់ទូឡានដែលនាំចូលមកពីសហរដ្ឋអាមេរិកផ្ទាល់ចំនួនរហូតដល់75គ្រឿងនោះខាងក្រោយក្នុងខ្ញុំអាចមើលបានបងប្អូនមកទិញឡានច្រើនមែនទែនបាទតាំងអ្នកប្រើផ្ទះផ្ទាល់ក៏ដូចជាបងបងអ្នកលក់រថយន្តក្នុងស្រុកគាត់មកទិញឡានតម្លាក់ពីទូក្នុងតម្លៃដើមដែលនាំចូលមកពីសហរដ្ឋអាមេរិកផ្ទាល់បាទបាទអញ្ចឹងថ្ងៃនេះខ្ញុំមកលក់អានេះមួយគ្រឿងជូនបងប្អូនបងប្អូនសាងយកទៅរៀបចំអស់តិចតួចមែនទែនបាទអាចប្រើប្រាស់បានហើយមួយគ្រឿងនេះឆ្នាំ2013 option 3ពណ៌ប្រផេះoption 2អធិស្ឋានពណ៌ប្រផេះតម្លៃសាងតែ17800ឡាននេះបងប្អូនយកទៅធ្វើតិចតួចឆ្នាំស៊ីននៅមួយជុំបងប្អូនបង្ហាញប្រភេទមួយជុំឡានជូនបងប្អូនយើងមើលបាទចឹងមកគ្រឿងនេះយើងទើបតែតម្លាក់ទូមិញនេះបាទម៉ាស៊ីនឆេតនាការធម្មតាបាទឡាននៅខ្មុំស៊ីនឡាននឹងស្ទើខ្ចៅខ្យងតិចតួចបងប្អូនណាប៉ុន្តែពាក់ព័ន្ធមួយតម្លៃនេះគឺល្អបងប្អូនអាចមើលតាមតាគៀកតាមទ្វារបានណាពណ៌ប្រផេះឆ្នាំខ្ពស់ឆ្នាំ013សាងឲ្យតែ17800បងប្អូនអត់មានកន្លែងរៀបចំឲ្យដាក់រៀបចំនៅផ្សារឡានយើងបានដើម្បីប្រើប្រាស់បងប្អូនណាបាទចាំមកគ្រឿងនេះគ្រឿងក្រៅនៅគ្រប់បាទហើយថ្នាំស៊ីននៅច្រើននៅមកជុំឡានតែម្ដងចឹងបងប្អូនយកទៅប្រើរៀបចំតិចតួចទេតោះអូនឡាននេះបងប្អូនបោកពុកលាងម៉ាស៊ីនបាទដេពុកស្បែកមួយឈុតទៅដើម្បីងាយស្រួលដល់ការប្រើប្រាស់បាទថ្មីនៅថ្មីច្រើនចឹងជាមួយខ្ញុំបង្ហាញប្លុកម៉ាស៊ីនជូនបងប្អូនឡាននេះអត់មានច្រេះស្នឹមអីទេណាគ្រាន់តែស្រៀងក្រហមក្បាលខ្ចៅអីតិចតួចទេបាទចឹងតម្លៃសាងបងប្អូនខ្ញុំបញ្ជាក់ណា17800ឆ្នាំ2013 option 2បាទចឹងសាងធូរមែនតើអូនទៅបង្ហាញប្លុកម៉ាស៊ីនជូនបងប្អូនយើងមើលតិចបាទជ្រឹកជ្រឹកមកបិទទ្វារទៅបាទឆ្នាំ2013ហើយតម្លៃនេះបងប្អូនបាទរៀបចំឲ្យអត់ក្រុម9 10ជាងឯងអញ្ចឹងបងប្អូនយកទៅរៀបទៅញ៉ាំច្រើនរៀបអស់1000បាទមួយគ្រឿងនេះអាចប្រើប្រាស់បានណាយើងនិយាយឲ្យថ្លៃហ្មងទៅបាទញ៉ាំច្រើន1000នេះមើលដៃជើងម៉ាស៊ីនបាទគឺនៅថ្មីស្អាតទាំងអស់បាទនេះឆ្នាំ2013បាទនៅមកភ្លឹងអញ្ចឹងសម្រាប់បងបងដែលគាត់ត្រូវការឡានតម្លាក់មកមានសភាពប៉ះពាល់ស្រាលប៉ុណ្ណឹងស្រាលមែនទេបាទនេះគាត់អាចមកមើលមួយគ្រឿងនេះបានណាបញ្ជាក់ប្រាប់បងប្អូនតម្លៃសាង17800ឆ្នាំ2013បាទហើយខាងក្រោយក្នុងខ្ញុំនោះគឺសកម្មភាពកំពុងតែតម្លាក់ទូតិចទៀតខ្ញុំនៅបង្ហាញជូនពីសកម្មភាពដែលកំពុងតម្លាក់ទូបាទអញ្ចឹងថ្ងៃនេះខ្លីៗសម្រាប់បងប្អូនដែលចាប់អារម្មណ៍តតាព្រុសតម្លាក់ទូមិញនេះចង់សាងអាចសាងបានណា17800ឆ្នាំ2013 option 2ពណ៌ប្រផេះបាទអញ្ចឹងអរគុណច្រើន។